camera that supports 360 even that in សួស្តីទាំងអស់គ្នាខាងមុខខ្ញុំនេះគឺជាប្រភេទកាមេរ៉ា Wi-Fi brand របស់ Dahua ហើយ Viscular ដែលមានទំហំរហូតដល់ 3K ហើយការប្រើប្រាស់ជាមួយនឹង Wi-Fi ហ្នឹងចំនួនទី6ទៀតហើយបើយើងនិយាយពី megapixel បាទ megapixel គឺ5 megapixel អញ្ចឹងទស្សនាជាមួយខ្ញុំទាំងអស់គ្នាក្នុងការ unbox ជាមួយនឹងកាមេរ៉ា Wi-Fi ប្រភេទមួយនេះអញ្ចឹងទស្សនាជាមួយខ្ញុំទាំងអស់គ្នានៅក្នុងវីដេអូមួយនេះ នេះគឺជាកាមេរ៉ា Wi-Fi brand របស់ Dahua Technology ចុងក្រោយ គឺជាកាមេរ៉ា Wi-Fi ដែលមានអង់តែនមកជាមួយ2ហើយចំនួនទី6ទៀត lens គឺមានទំហំរហូតដល់5 megapixel យើងស្នាយើងហៅថា 3K ហើយពណ៌មកជាមួយនឹងសំឡេង និងបំពងសំឡេងតាមរយៈ speaker នៅខាងក្រោមនេះហើយសម្រាប់កាមេរ៉ានេះគឺមានបំពាក់ជាមួយនឹង LED ចំនួន4គ្រាប់ធំធំតែម្ដងរាល់ពេលដែលមានសកម្មភាពមុខវានឹងរេតាមនៅសកម្មភាពនិងបំភ្លឺនៅភ្លើង LED នេះគួបផ្សំជាមួយនឹងការបំពងសំឡេងទៀតអ្វីដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នាអាច chat មកក្រោមវីដេអូនេះមាន comment chat មកសួរព័ត៌មានបន្ថែមពីយើងខ្ញុំអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយ follow និង share វីដេអូមួយនេះ friend របស់អ្នកទាំងអស់គ្នាបានឃើញនៅវីដេអូមួយនេះឬក៏គាត់កំពុងតែស្វែងរកនៅផលិតផលដែលមានគុណភាពខ្ពស់និង megapixel ធំរូបភាពច្បាស់ល្អសំឡេងក៏ល្អហើយអាចនិយាយឆ្លងឆ្លើយគ្នាបានទៀតនោះពិសេសនោះគឺមាន LED រាល់ពេលដែលមានសកម្មភាពនេះបាទបំភ្លឺនៅទីតាំងខាងមុខហ្នឹងយ៉ាងច្បាស់ល្អតែម្ដង អង្គរៈភ្នែកទឹករបស់លោកអ្នក។